ទៅបន្តទៀតនៅព័ត៌មានផ្នែកខាងកំពង់ស្ពឺវិញម្ដងតើកំពង់ស្ពឺមានរីកកើតឡើងទៅយ៉ាងសេចក្ដីមើលទាញទេបាទចាមុននិយាយពីកំពង់ស្ពឺឡើយនេះកំពុងតែជួបបញ្ហាគ្រោះធម្មជាតិដែលទាក់ទងការជន់លិចខ្លាំងជាងគេហ្នឹងជន់លិចជាងគេឆ្កល់ណែភ្លៀងស្រឡាញ់តែខេត្តកំពង់ស្ពឺហ្មងដូចមិនចាបាទដំណាំកសិកម្មជាង3000ហិកតារបស់ពាជីវកសិករនៅក្នុងខេត្តកំពង់ស្ពឺត្រូវបានជន់លិចនិងកំពុងរងការបំផ្លិចបំផ្លាញដោយទឹកចំនួន គឺថាផលដំណាំកសិកម្មរបស់កសិករនៅក្នុងខេត្តកំពូលស្ពឺនៅលើផ្ទៃដីប្រមាណ3000ហិកតាកម្ពុជារងការបំខ្លាញយ៉ាងដំណំពីទឹកចំនួនភ្លៀងនៅក្នុងនោះគឺផលដំណាំប្រហែលដល់ទៅ316ហិកតានៅក្នុងស្រុកលាចំនួន4ត្រូវបានរងការខូចខាតយ៉ាងស្រុងការពិព្រឹតថ្ងៃថ្ងៃគីបព្រឹកមិននេះប្រធាននាយកកសិកម្មរុខាប្រមាណនឹងនាយកសាខាខេត្តកំពូលស្ពឺ បាទនេះដឹងថាគិតចាប់ពីថ្ងៃទី29ខែកញ្ញាឆ្នាំ2017ដល់ឆ្នាំ2019កន្លងទៅនេះរហូតដល់ថ្ងៃទី17គឺថាផលដំណាំកសិកម្មប្រមាណ3000เฮกតានៅក្នុងស្រុកចំនួន4រងការបំពេញបម្លាយបាទនៅក្នុងតំបន់ជលិចខាងនោះរួមមានទី1ស្រុកស្រាំតងបាទខូចខាតដំណាំកសិកម្មប្រមាណដល់ទៅបាទ2000បាទ2395เฮกតា នៅខាងនោះគឺមានការខោនខាតទាំងស្រុងដល់ទៅ170ហិកតាហើយចាច្រើនមែនតើ170ហើយទី2ក្នុងក្រុងច្បារមនបាទខោនខាតតំណាំមានចំនួនដល់ទៅ370 8ហិកតានិងទី3ក្រុងអដុងបាទគឺនៅខាងស្រុកអដុងវិញនោះគឺខោនខាតតំណាំប្រមាណដល់ទៅ245មេតានិងខោនខាតទាំងស្រុង141ហិកតានិងទី4គឺនៅក្នុងស្រុកថ្ពង ប uh ាត uh ់ខូចខាតដំណាំដល់ទ ah, ឹក340ហិកតាកន្លৌនោះខូចខាតទាំងស្រុង5ហិកតាទៅគេទេហើយប៉ះពលផលដំណាំនៅក្នុងនោះគឺដំណាំរួមសំមានចំនួនប្រមាណ23ហិកតាប៉ុណ្ណោះយោងតាមពិរុទ្ធខែទី17នៅខែទី17ខែតុលានេះគឺដោយសារតែភ្លៀងធ្លាក់ខ្លាំងនៅតាមបណ្ដាក្នុងខេត្តគឺថាតំណប់បាត់អាងស្លាស្គាល់នេះតំណប់អាងស្លាចាបាទតំណប់អាងស្លានៅក្នុងស្រុកកងវិស័យធ្វើឲ្យកសិដ្ឋានចិញ្ចឹមសัตว์ជ្រូក បងប្អូននៅទួតក្នុងបណ្ដាសង្គមក៏បានឃើញដែរខាងមកចាស់កាសស្ថាននោះទៅលើកជ្រូកណាបីជ្រូកចេញមកក៏មកជ្រូកលងទឹកបាទលេងកាសស្ថានអស់ហើយដល់ងយកទៅណាទៀតចឹងមានតែទៅជួយសង្គ្រោះជ្រូកហើយដល់ប្រទូទូសវត្ថិភាពកន្លែងណាដើម្បីសង្គ្រោះទេបាទអញ្ចឹងគូបញ្ជាក់ផងថានៅល្ងាចថ្ងៃទី17បាទថ្ងៃថាឆ្នាំ2016នេះអៃដាមហ៊ុនម៉ាណាក់ហ៊ុនម៉ាណីបាទតំណាងរា បាទមណ្ឌលខេត្តកំពូលស្ពឺនិងអេដាមប៉ាតរីសំរីសំដាងបាទវីសំដាងនិងអភិបាលរងខេត្តកំពូលស្ពឺអេដាមសសុបុត្រីបាទសុបុត្រីពុត្រាខ្ញុំទោះគឺអភិបាលរងខេត្តបាទតញ្ញាធោស្រុកនិងមន្ត្រីជំនាញពាក់ព័ន្ធជាមួយខេត្តកម្លាំងទាំង3ប្រភេទ គ <Gãi> so ឺប like ានច <x2> yes. ុះទៅពិនិត្យទីតាំងទឹកចំនួនលំဆောင်ស្រុកកោវិស័យក្នុងនោះគឺមានផ្លូវជាលេខ3និងមានការដោះស្រាយបញ្ហាភ្លៀងភ្លាមដោយប្រើរយៈពេលជាច្រើនម៉ោងដែរនៅប្រើគ្រឿងចាក់បាទគឺប្រើពេលរហូតច្រើនដែរនៅគ្រឿងចាក់មួយចំនួនទៅជីកបន្លាយប َهُ ទឹកមួយច្រើននៅក្នុងរបបហ្នឹងចា៎បាទគូរំលឹកផងថានៅក្នុងប្រទេសកម្ពុជារបស់យើងរយៈពេលប៉ុន្មានខែចុងក្រោយនេះមានគ្នាធ្លាក់ខ្លាំង គឺបាយក្រោបបានដប់ទៅលើខេត្តក្រុងមួយចំនួនទូទាំងប្រទេសបណ្ដាឲ្យមានការជន់លិចយ៉ាងខ្លាំងរោគការប៉ះពាល់ដល់ដំណាំកសិកម្មរបស់បងប្អូនប្រជាពលរដ្ឋស�ត២ហានៈនិងផ្លូវថ្នល់កិច្ចការមួយចំនួនត្រូវបានខូចខាតបានអញ្ចឹងព័ត៌មាននេះគឺចេញអំពីខេត្តកំពង់ស្ពឺយើងឃើញថារងគ្រោះខ្លាំងជាងគេក្នុងប្រទេសកម្ពុជាប៉ុន្តែថ្ងៃនេះគឺមានតែខេត្តកំពង់ស្ពឺទេដែលរងខ្លាំងជាងគេហើយក្នុងនោះក្នុងខេត្តកំពង់ស្ពឺក៏បានចេះអតិពលមកក្នុងរីទ្រីព្រំពេញដែរប្រហុស40គីឡូពីរ ទីក្រុងភំពេញយើងដែរបាទបានជាតំណខេត្តកណ្ដាលនិងកំពង់ស្ពឺអឺនិងរាជធានីភំពេញបាទបើតាមប្រសាទលើកឡើងរបស់បងប្អូនជាប្រវត្តិអត់លោកមានការព្រួយបារម្ភយ៉ាងខ្លាំងនៅម្ដុំខណ្ឌអង្កោរាជធានីភំពេញហើយការលើកឡើងនេះក៏មានបងប្អូនមួយចំនួនលោកក៏មានការត្អូញត្អែថានេះហើយដោយសារតែការសាងសង់ឬក៏ការចាក់លប់បង្ខំធម្មជាតិមួយចំនួនចាបាទចាក់លិចលប់បង្ខំធម្មជាតិមួយចំនួនហើយមិនមានការសាងសង់លូឲ្យត្រូវទៅតាមបច្ចេកទេសលក្ខណៈស្តង់ដាជាកន្លែងតំណងទឹកហូរ ណានីវទឹកហូរត្រង់ត្រូវទៅបានស្ទះឬបានបិទដោយបរិយត្រូវបានបិទទៅដោយការដ្ឋានធំធំมันមានការដាក់លូធំធំជាខ្នាតធំឲ្យមានទឹកហូរត្រង់ត្រូវទៅតាមតម្ងទៅតាមនីវទឹករបស់វាអញ្ចឹងហើយធ្វើឲ្យមានការប៉ះពាល់ទៅដល់ប្រជាពលរដ្ឋអញ្ចឹងដំបងឡាយមានអីទេជារឿងពិតណាស់ដែលយើងគូរតែពិចារណាជាដំបងមនុស្សបំផ្លាញធម្មជាតិដល់ពេលមនុស្សបំផ្លាញធម្មជាតិអស់ចិត្តហើយធម្មជាតិនឹងងាកមកបំផ្លាញលោកអ្នកវិញគឺទៅដល់ ចា៎បាទអញ្ចឹងសូមឲ្យសំណុំពរទៅតាមតាមបន្ទាទីប្រជុំជនមួយចំនួនការសាងសង់សំណង់អាគីធំធំរោងចក្រឬក៏ខាងបូរីខ័ណ្ឌអីនោះលោកមេតាផលិតលក្ខណៈស្តង់ដាទឹកហោទឹកភ្លៀងឬកន្លែងណាដាក់លូឲ្យធំធំផងដើម្បីឲ្យបង្ហោទឹកទម្លាក់ទលេទម្លាក់ស្ទឹងបងធំធំមកព្រោះថាទឹកនេះមិនមែនថាມັນហោទេហោក៏ប៉ុន្តែវាអាចមានផ្លូវត្រូវហោចា៎បាទផ្លូវត្រូវទៅហោនោះស្ទះអស់ហើយ នេះហើយដែលបងប្អូនជាប្រវត្ត í លោកលើកឡើងពាក់ព័ន្ធទៅនឹងការសាងសង់លូឬក៏សាងសង់អាគារផ្សេងៗចាក់លុបបឹងធម្មជាតិថាលុបបឹងទៅត្រូវការអភិវឌ្ឍន៍ក៏ប៉ុន្តែសូមឲ្យមានការដាក់ប្រព័ន្ធលូឲ្យមានលក្ខណៈស្តង់ដាធំត្រឹមត្រូវអីចឹងមកដើម្បីបញ្ជៀសទឹកតាន់ពេលវេលាបាទអរគុណចឹងយើងជួនប៉ុណ្ណឹងចាស់ពាក់ព័ន្ធនឹងព័ត៌មានគ្រូធម្មជាតិនៅខាងខេត្តតពូស្ពឺនិងក្នុងរាជធានីភ្នំពេញរបស់យើងផ្នែកខាងខណ្ឌកោ